បាទជំរាបសួរអឺឥឡូវនេះសូមជម្រាបអ៊ំផ្ទាល់តែម្ងណាមកដល់ហើយហើយអ៊ំសូមជំរាបសួរបាទបាទដល់អ៊ំសូមជួយបង្ហាញប្រាប់ឈ្មោះហើយនឹងនៅទីតាំងកន្លែងនេះអ៊ំបាទទៅជាជំរាបអ៊ំទីមកខ្ញុំឈ្មោះតែមលីសែមលីអាយុ77ឆ្នាំបាទទីតាំងនៅភូមិតប៉ោងភូមិតប៉ោងឃុំកំស្វាយស្រុកកំស្វាយខេត្តរតនគិរីបាទបាទគេតាមដំណឹងថាលោកអ៊ំដែលតាមក្រុមហ៊ុនបានរីកាមកថាបានប្រើប្រាស់ Max 3មែនទេបាទបាទអញ្ចឹងតើលោកអ៊ំមានបញ្ហាអីខ្លះដែរតាក់ទងទៅនឹងសុខភាពលោកអ៊ំបានឈានមកបានប្រើសុខភាពខ្ញុំនោះវាច្រើនមុខពេកមិនអាចដឹងខ្លួនឯងក៏ប៉ុន្តែពេទ្យបានប្រាប់ថាខ្ញុំមិនរູ້រូបដូចបាទរូបឈាមនៅក្នុងអាក្រុកនៅក្នុងឈាមតែមេរោគខ្លួនតែឈាមបាទសួតសួតបញ្ហាសួតបេះដូងបេះដូង4តម្រងនោមបញ្ហាតម្រងនោមគ្រោះនៅក្នុងប្រមាត់បញ្ហាគ្រោះប្រមាត់ទៀតបាទ6បាទ6 6មុខនោះណាអ៊ំណោះបាទ6មុខនោះខ្ញុំចាំមិនអស់ពីពេទ្យប្រាប់ផងបាទប៉ុន្តែដល់នេះទេខ្ញុំបានឆ្នាំនេះមកព្យាបាលដំបូងខ្ញុំអត់ជឿទៀតបាទបាទអញ្ចឹងលោកអ៊ំសូមបញ្ជាក់ម្ដងទៀតសិនតឹងលោកអ៊ំបានទៅពិនិត្យសុខភាពនៅទីពេទ្យបាទអញ្ចឹងដឹងបាត់រេស្តាពីពេទ្យមកដឹងពីសុខភាពបញ្ហាដល់6មុខណាលោកអ៊ំណាហើយតើលោកអ៊ំបានដឹងព័ត៌មានតាមរយៈណាគេដែរលោកអ៊ំបានគាល់ផលិតផល Femex 3នេះបានកូនខ្ញុំអូកូនលោកអ៊ំណាបាទអញ្ចឹងអត់អីទេកូនលោកអ៊ំចាំទៅទៀតក្នុងសុភាគាត់ម្ដងណាអញ្ចឹងសុភាលោកអ៊ំទាល់មិនតើលោកអ៊ំបានប្រើប្រាស់ផលិតផលនេះគឺអស់រយៈពេលប្រហែលខែហើយឬក៏អស់ពេលប្រហែលខ្លងអស់ចំនួនទៅណាបានផលិតផលបានប៉ុណ្ណឹងប្រើដល់ទៅ4ខ្លងហើយក៏ប៉ុន្តែរឿងនោះវាមិនសុទ្ធតឯង4ខ្លងណាបាទបាទជូនតាណា4ខ្លងហ្នឹងឃើញញាតិមិត្តឈឺទៅទៅសាក់ឲ្យគេបន្តិចទៅបាទជួនតាឃើញកូនចៅនឹងឈឺចាប់ទៅគូសាក់ឲ្យបន្តិចទៅបាទបាទបាទប៉ុន្តែសុខភាពរបស់ខ្ញុំនឹងឃើញថាទី1សរសៃទី2ណែរូបកាពុវៀនបាទបាទទី3ឫសដូងបាទបាទហ្នឹងហើយអានឹងឃើញថាជាដល់ទៅ 60% អូ 60% លោកអ៊ំហើយចំណាយពេលរយៈពេលប្រហែលខ្ញុំប្រហែលជា3ខែចូល3ខែហើយបាទក្នុង3ខែហ្នឹងអស់ចូល4ខ្លងណាលោកអ៊ំណាបាទហើយចែកទម្លែកឲ្យគេខ្លះផងទៀតបាទដល់ឃើញគេឈឺវិញទៅឃើញបានខ្លួនឯងក្រន់បាទបាទអតីតគេជួយចែកទម្លែកគេដឹងទៅបាទល្អមែនតើអរគុណលោកអ៊ំអញ្ចឹងបើន័យថានៅក្នុងពេលនេះលោកអ៊ំបានធូរស្រាលបានច្រើនហើយលោកអ៊ំណាដល់ 60% ណាអ៊ំណា 60% បាទ 60% ហ្នឹងខ្ញុំបានតែរុកដងបាទរុកដងបាទហើយនឹងសរសៃជីជុកចាប់ចកេះអីហ្នឹងដឹកនឹងក្ពះពោះវៀនបាទ3ដំណាក់កាលហ្នឹងគឺបានក្ពះពោះវៀនបាទច្រើនជាងគេណាក្ពះពោះវៀនហ្នឹងថា60 10ទៅហើយអូល្អមែនតើអ៊ំណោះបាទហើយលោកអ៊ំអញ្ចឹងគាត់ថាបច្ចុប្បន្នដល់70ឆ្នាំជាងហើយបាទហើយ
មានការរាជរាពីទៅណាគេថាមានបញ្ហាច្រើនហើយអាចបើជួបបានផលិតផលល្អទៀតអញ្ចឹងគាត់ថាលោកអ៊ំនឹងមានអ្វីដែលល្អជាងនឹងទៀតនៅការប្រើប្រាស់ទៅថ្ងៃមុខទៀតលោកអ៊ំណាបាទនេះគាត់ដូចជាតេតងទៅនឹងព័ត៌មានខ្លះខ្លះដើម្បីជូនបងប្អូនយើងទស្សនានឹងបានដឹងថាតើក្រុមហ៊ុន RF3 World កម្ពុជាយើងនេះតើមានផលិតផលអ្វីខ្លះដើម្បីជួយទៅលើបញ្ហាសុខភាពរបស់គាត់បាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេលោកអ៊ំរំខានលោកអ៊ំតិចណាបាទអញ្ចឹងលោកអ៊ំមានអីដាក់ញ៉ាជូនដល់បងប្អូនតិចទៀតលោកអ៊ំសូមតិចមើលបាទសូមបញ្ជាក់តិចទៅជាចុងក្រោយបាទរឿងការបញ្ហាផ្ដាំផ្ញើបងប្អូនជាអតិថិជនរបស់បងបានជឿឆ្នាំនេះហើយសូមឲ្យភាពបាល់ទៅតាមរូបមន្តដែលក្រុមហ៊ុនបានប្រកបបាទបាទលោកអ៊ំបាទបាទអញ្ចឹងអស់លោកអ៊ំមានអីទេអស់ណាបាទបាទអញ្ចឹងសូមអរគុណច្រើនលោកអ៊ំបាទសូមអរគុណបាទទស្សនិកជនទាំងអស់គ្នានេះគឺបានតាមដានសំឃ្លីបវីដេអូខ្លីមួយដែលខ្ញុំបានសភាពផ្ទាល់ជាមួយនឹងលោកអ៊ំបាទនៅក្នុងទីអារាមវត្តតាប៉ោងនេះបាទអញ្ចឹងក្នុងគណៈពេលនេះអត់មានអ្វីដែលបីចែកចាយបងប្អូនតរទៀតទេគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបាទអរគុណ